លោកអភិបាលស្រុកលោកប្រធានសសយកស្រុកអស់លោកស្រីលោកគ្រូអ្នកគ្រូទាំងអស់ព្រមទាំងបងប្អូនដែលជាសមាជិកថ្មីនៃសហភាពសហព័ន្ធយុវជនកម្ពុជាដែលហៅកាត់ថាសសយកថ្ងៃនេះខ្ញុំមានកិត្តិយសដែលបានឈរនៅទីនេះហើយនិយាយទៅកាន់បងប្អូនទាំងអស់គ្នាក្នុងនាមជាក្រុមគ្រួសារតែមួយគឺសហភាពសហព័ន្ធយុវជនកម្ពុជាប៉ុន្តែខ្ញុំនិយាយមិនសូវព្រោះទេមិនមែនដូចព្រៀបសវត្តមិនមែនដូចខេមរៈសេរីមុនអីទេប៉ុន្តែរឿងដែលខ្ញុំច្បាស់គឺខ្ញុំទទួលស្គាល់ទទួលខុសត្រូវចំពោះអ្វីដែលខ្ញុំនិយាយតែប៉ុណ្ណោះតែខ្ញុំមិនទទួលខុសត្រូវចំពោះអ្វីដែលអ្នកទាំងអស់គ្នាយល់ឃើញពីការនិយាយរបស់ខ្ញុំទេនៅក្នុងនេះគឺមានរបាយការណ៍របស់លោកអនុប្រធានសសយកថាបានរៀបចំនៅក្លឹបសិក្សាសម្រាប់សិស្សសហភាពសហព័ន្ធនៅក្នុងសាលានេះបានច្រើនក៏ប៉ុន្តែខ្ញុំសូមជម្រាបដោយត្រង់ទៅថាខ្ញុំមិនបានទទួលបានព័ត៌មាននេះទេខ្ញុំសូមកោតសរសើរចំពោះការដឹកនាំការគ្រប់គ្រងរបស់លោកប្រធានសសយកហើយនិងការអនុវត្តរបស់យុវជនសសយកនៅតាមសាលាដូច្នេះរាល់ព័ត៌មានទាំងអស់បើសិនជាយើងបានធ្វើដោយការខិតខំប្រឹងប្រែងហើយសូមផ្ញើជារបាយការណ៍ហើយរបាយការណ៍មិនបាច់ចាំលីលាក់អសរក៏បានដែរអ្នកទាំងអស់គ្នាចូលទៅក្នុង page សហភាពសហព័ន្ធយុវជនកម្ពុជាខេត្តកំពង់ចាមហើយផ្ញើរូបភាពសរសេរអសរខ្លឹមសារនៅសកម្មភាពដែលយើងបានធ្វើហ្នឹងដាក់ចូលទៅក្នុងហ្នឹងទៅយើងនឹងបង្ហោះរូបភាពអ្នកដែលបានធ្វើចូលទៅក្នុង page សសយកដើម្បីផ្ដល់ជាតម្លៃឲ្យនឹងការលើកទឹកចិត្តដល់អ្នកធ្វើណាអញ្ចឹងបើសិនជាមានសកម្មភាពលើក្រោយក្រោយទៀតសូមជួយផ្ដល់ជារបាយការណ៍ហើយបើសិនជាវិធីសាស្ត្រមួយទៀតគឺសសយកអាចផ្ដល់តំណែងជូនលោកខេងមេងឈុនដែលជាប្រធានសសយកនៅស្រុកកងមាសនេះដើម្បីឲ្យលោកធ្វើការផ្ញើជារបាយការណ៍បន្តអញ្ចឹងលោកគ្រូអ្នកគ្រូបងប្អូនទាំងអស់មើលនៅក្នុង page សសយកខេត្តកំពង់ចាមទៅឃើញហ៎មានស្រុកណាដែលផ្ញើរបាយការណ៍ទៅគឺយើងបង្ហោះនៅក្នុង Facebook ហ្នឹងគឺមានគេមើលជាសាធារណៈអញ្ចឹងបានន័យថាការងារដែលយើងបានធ្វើញើសឈាមដែលយើងបានបញ្ចេញទៅវាមានតម្លៃគួរឲ្យយើងអាចទូទាត់គ្នាបានប្រៀបបីដូចជាយើងចំណាយលុយ500រៀលយើងបានទឹកសុទ្ធមួយដបមកវិញហើយទឹកសុទ្ធមួយដបដែលយើងចំណាយលុយ500រៀលដើម្បីទិញត្រូវផឹកឲ្យអស់បើមិនជាផឹកមិនអស់យើងខាតបានន័យថាយើងប្រើមិនអស់500រៀលហ្នឹងទេអញ្ចឹងហើយបើសិនជាចង់ប្រើទឹកសុទ្ធនឹងឲ្យអស់សក្តានុពលទៀតដបកំចោលពេលដែលហូបអស់យកទុកឆ្នៃប្រឌិតធ្វើជាថូផ្កាធ្វើជាបាទជាកឡសម្រាប់ដាក់បិចដាក់ខ្មៅដៃឬមួយក៏ស្អីដែលយើងអាចឆ្នៃប្រឌិតទៅបានកន្លងទៅនៅការិយាល័យរបស់ខ្ញុំប្រមូលដបទឹកសុទ្ធទាំងអស់ហ្នឹងប្រហែលជា100ដបបាទយកគុំគ្នាបានជារូបអង្គរវត្តមួយគុំគ្នាគុំទៅបានជារូបអង្គរវត្តមួយខ្ញុំសង្ឃឹមថាអ្នកនរអស់គ្នាឮចាឮណាខាងក្រោយប្រហែលថ្ងៃទៀតគឺបាទគឺថាចូលសៃវៀនមិនសៃវៀនឲ្យសង្វៀនប្រកួតបាទថ្ងៃទី21គឺជាថ្ងៃចុងក្រោយក្នុងរយៈពេលនៃការខិតខំប្រឹងប្រែង12ឆ្នាំអ្នកណាខ្លះសង្ឃឹមបាននិទេស A លើកដៃមើលលើកដៃមើលពីណាសង្ឃឹមបាននិទេស A ហ៎អត់អត់មានទេណាអ្នកណាខ្លះសង្ឃឹមថាបាននិទេស A តិចតិច
ก็น้องเมียนมุ้ยเพราะบานติดติดบานไอ้เจ้าเนี่ยนาคละได้เมียนอารมณ์ท่ามันดังจอบมันดังแผลเมียนเนี่ยเมียนได้เมียนอารมณ์ใช่ไหมเมียนเนี่ยนะแย่ให้แต่แผลดังมุกตามใบดอกเตี้ยมอมีเรื่องเอาทะเลได้เห็นดับปีชนะมาทะเลเงยเงยมาจัดบานเลยจังบาเอก็มันสังคมมาอาทะเลนั่งก็โดยที่มันตัวเยอะจังในเตะไอได้ยืนสังคมแต่เอาแต่ชอบนะเอาแต่ชอบว่าเอาแต่ชอบขยมจูนเปอร์อ้อยเนี่ยต้องออกเนี่ยกึดบานหล่อเชียงมนสำหรับระยะเปลือบทั้งไงปีทั้งไงมนประลองปันได้มันจูนเปอร์อ้อยเนี่ยต้องออกเนี่ยจบบ่เนี่ยต้องออกเนี่ยจองอ้อยคลุนไอ้ปากกายกูนะแต่บอลสลอนอ้อยคลุนไอ้ปากกายเชียงมนบ่บอลสลอนอ้อยคลุนไอ้จบนั่งบ่บ่ได้มาถ้าจะรู้ตีมอดปัญหาเบอร์จูนโปเอาขยมกันแต่คลังเมียนเพียบคลาหานเชียงมนต์เนี่ยไงไปลองนะอันนั้นอาจจบเวียนเจดีบาร์เซนเจเนคลาหันเจเนคลาเมียนต่ำนอมเจอุทธะเบอร์ขยมไหมนะขยมเบอร์จูนโปเอาที่จบพิจารณาแคลเวียนเวียนจังอ่ะมาใช่ป่ะขยมจังยืนจวบอื้อทะเลเด้อบ่ขยมจูนป้อจูนป้อยทะเลตะหมองบ่าดำไปให้เนี่ยทั้งอ๊อกนี้ประลองจวบอึ้งจังเด้นะบ่าปัดโดยขยมท่าจัง I am responsible for what I say but not responsible for what you understand me อัดตัวเขาตรายเว้អញ្ចឹងអ្នកទាំងអស់គ្នានឹងទទួលបាននូវលទ្ធផលពិតពីរយ៉ាងក្រោយការប្រឡងទី1គឺបរាជ័យទី2គឺជោគជ័យប៉ុន្តែជោគជ័យមិនមែនជាពាក្យផ្ទុយនឹងបរាជ័យទេបរាជ័យគ្រាន់តែជាចំណែកមួយនៃភាពជោគជ័យដែលធ្វើឲ្យយើងអាចសិក្សារៀនសូត្របានបន្ថែមអំពីភាពបរាជ័យអំពីទង្វើដែលយើងធ្វើមិនបានល្អបើសិនជាយើងចាត់ទុកបរាជ័យថាជាកំហុសអ្នកទាំងអស់គ្នានឹងកាន់តែខុសបើសិនជាយើងចាត់ទុកថាវាគឺជាមេរៀនវានឹងធ្វើឲ្យយើងកាន់តែរឹងមាំកាន់តែក្លាហានកាន់តែយល់ហើយកាន់តែដោះស្រាយបញ្ហាបានល្អខ្ញុំបាននិយាយនៅសាលាពីមចកងមិញថានៅក្នុងដំណើរជីវិតរបស់យើងគឺមានតែការចាប់ផ្ដើមទេគ្មានទីបញ្ចប់ទេថ្ងៃនេះជិតដល់ថ្ងៃប្រឡងប្រឡងហើយគឺយើងចាប់ផ្ដើមនៅជីវិតថ្មីរបស់យើងមួយទៀតយើងនឹងក្លាយទៅជាយុវនិស្សិតដូចកញ្ញាទូចជំរាបបាននិយាយអញ្ចឹងណាមិញណាមិញគាត់ជូនពរឲ្យទៅហើយតែមកទៅគឺយុវនិស្សិតនឹងតែមកអញ្ចឹងបន្តិចទៀតគឺខ្លាយខ្លួនទៅហើយដល់ទៅពេលក្រោយពីនឹង4ឆ្នាំទៅបានពាក់ graduation hat គេមួកទទួលសញ្ញាបត្រហ្នឹងណាបាទហើយមានអាវលុលខុលលុលខុលហ្នឹងបាទបាទបន្តិចទៀតបានពាក់ហើយថ្ងៃដែលអ្នកទាំងអស់គ្នានឹងពាក់នៅ4ឆ្នាំក្រោយគឺជាថ្ងៃដែលសាច់ញាតិជាពិសេសឪពុកម្ដាយបងប្អូនយើងមានមោទនភាពដោយសារកូនគាត់បានបង្កើតនៅស្នាដៃកិត្តិយសមួយជូនគ្រួសាររបស់គាត់ខ្លះគ្រួសារខ្លះមិនទាំងមានកូនដែលរៀនបានខ្ពស់ផងបើសិនជាមានតែម្នាក់ដែល4ឆ្នាំក្រោយពាក់មួក graduation hat ហ្នឹងទៅវាប្រកាសជាធ្វើឲ្យគ្រួសារហ្នឹងរីកមុខរីកមាត់ដូចនំប៉័ងត្រូវទឹកអញ្ចឹងណាបាទកុំថាដូចគ្រាប់ជីវាតូចពេកនឹងប៉ាំងត្រូវទឹកហីបាទមកមកហើយអ្នកទាំងអស់គ្នាចង់ពាក់មួកនឹងឲ្យអត់ចង់អូល្អណាស់
បាទបើចង់ត្រូវកំប្រឹងកុំគិតតែបន់ស្រន់ស្រោចទឹកស្រោចអីបាទពីណាខ្វះមួយវត្តខ្វះពីរវត្តអីកុំគិតរឿងខ្វះហ្នឹងច្រើនពេកណោះសភៅនៅផ្ទះបាទទៅអានសភៅទៅណាខំប្រឹងរៀនខំប្រឹងបាទវឹកហាត់ឡើងវិញណាលំហាត់ណាអីយ៉ាងម៉េចអត់មានពេលវេលាច្រើនទេណាបាទថ្ងៃនេះថ្ងៃ17ហើយ17 3ថ្ងៃទៀតបាទ3ថ្ងៃទៀតមើលអ្នកណាប្រឡងនៅកំពង់សៀមអ្នកណាប្រឡងនៅក្រុងកំពង់ចាមកំពង់សៀមខាងណាមានទេកំពង់ចាមតើអស់ណាដឹងមណ្ឌលខ្លួនឯងនៅហើយត្រៀមឯកសារអីអស់នៅអេខ្ញុំនិយាយរឿងឯកសារប្រកាសដៃប្រកាសអីណែអើពួកចែមានអ្នកខ្លះស្អាប់តែដល់កំពង់ចាមហើយភ្លេចភ្លេចបាទបោត្រឡប់មកវិញត្រឡប់ទៅត្រឡប់ប៉ុន្តែយើងក៏មានវាស្រួលដែរណាក៏មានវាចិត្តទេជីកលឿន15នាទីអីដល់អានឹងលឿនបាទបាទណាស់ហើយហើយទាំងអស់គ្នាត្រូវបន្ទុំសបល់ណាបាទបន្ទុំសបល់ចង់ថាចូលមកលុបពី3ថ្ងៃហ្នឹងចូលមកលុបបាទប៉ុន្តែចូលមកលុបហ្នឹងមិនមែននៅលាបលេលាបម្សៅអីទេគឺចូលមកលុបដើម្បីអានសភៅកំដៅលេងផ្ដេសផ្ដាស់ទៅណាខ្លាចលោជីកកង់ជីកម៉ូតូវាមានគ្រោះថ្នាក់ចរាចរណ៍អីចឹងពុយពោះវាមានបទពិសោធន៍ឆ្នាំទៅឬឆ្នាំទី1ចិត្តប្រឡងជីកម៉ូតូនេះគេបុកបាក់ជើងទៅណាខំប្រឹងរយៈពេល12ឆ្នាំបាទខាតបង់ត្រឹម1នាទីណាចឹងសូមថែទាំសុខភាពដូចនៃលោកអបាស្រុកបានជម្រាបជូនខាងដើមចឹងថែទាំសុខភាពឲ្យបានល្អចុះសំសួរបន្តិចបានគិតគូអំពីមុខវិជ្ជាដែលយើងត្រូវរៀននៅមហាវិទ្យាល័យហើយនៅមើលគិតហើយនឹងអ្នកណាចង់រៀនអីមើលខាងណាចង់រៀនអីចង់រៀនច្បាប់ច្បាប់អាមូលហេតុអីបានចូលចិត្តច្បាប់ស្រឡាញ់ហ្មងស្រឡាញ់សង្គមជាតិស្រឡាញ់សង្គមជាតិបាទហើយចុះអ្នកដែលអត់រៀនច្បាប់ហ្នឹងស្រឡាញ់អីវិញមើលអ្នកណាមានអីចង់រៀនអីខុសពីច្បាប់ហ៎មើលចង់មើលអ្នកណាចង់ខ្លាចជាដុកទ័រលើកដៃមើលលើកដៃមើលដុកទ័រអូណោះមានមួយអូបាទមែនទេរៀនដុកទ័រគេមិនត្រូវការលុយទេគេត្រូវការឲ្យយើងជាប់នីតិតែល្អនេះបាទគេអត់ត្រូវការលុយណាបាទប៉ុន្តែនៅពេលដែលយើងរៀនយើងត្រូវការលុយដើម្បីចំណាយវាគ្រាន់តែប៉ុណ្ណឹងបាទតែសាលាគេមិនដែលទៀមទាចាប់ចម្រិតយើងឲ្យបង់លុយឲ្យគេទេហើយនៅប្រទេសអភិវឌ្ឍន៍ដូចជាអាមេរិកសិង្ហបុរីកូរ៉េជប៉ុនអីក៏អស់លុយដូចតែគ្នាហ្នឹងការសិក្សាស្រាវជ្រាវផ្សេងផ្សេងហ្នឹងយើងធ្វើដំណើរចុះទៅស្រាវជ្រាវយើងត្រូវចាយវាយបាទធ្វើដំណើរណាហើយចុះអ្នកណាចង់ខ្លាយជាមន្ត្រីរាជការអូឯនោះលើកដៃមកទំភឹងមកអស់ឃ្លៀកមកតែហេតុអីបានជាចង់ខ្លាយជាមន្ត្រីរាជការហេតុអីមើលអស់ស្រឡាញ់បងហ៎បាទស្រឡាញ់បាទហ្នឹងហើយធ្វើអ្វីដែលខ្លួនស្រឡាញ់ហើយនឹងស្រឡាញ់អ្វីដែលខ្លួនធ្វើទៅការងារហ្នឹងវារីកចម្រើនប៉ុន្តែសូមប្រាប់ណាមន្ត្រីរាជការហឺហាតែសបកក្រៅទេណាបាទឃើញដើរទៅណាមកណាតនុយអីហ្នឹងហឺហាបាទបានតែសបកក្រៅទេរឿងលុយมันខ្វះទេប៉ុន្តែគ្រាន់ថាវាអត់មានបាទមន្ត្រីរាជការអត់ខ្វះទេលុយចាយចង់យ៉ាងម៉េចក៏បានប៉ុនគ្រាន់ថាឲ្យវាមានខ្លាយជាសថីមីលីណែអីគេវាអត់ទៅរួចណាអញ្ចឹងបាននៃកាលពីសិក្ខាសាលាដែលយើងឃើញរូបសិក្ខាសាលាអំពីសមាអរណកម្មអាស៊ានខ្ញុំបើអញ្ជើញលោកគ្រូខ្ញុំម្នាក់គាត់មកបង្ហាញអំពីថាតើការងារអីដែលយុវជនត្រូវជ្រើសរើសការងារមាន3ទី1អ្នកការពារអ្នកការពារចង់និយាយថាមានប៉ូលីសមាន PM មានទាហានបាទហ្នឹងកងកម្លាំងប្រដាប់អាវុធអ្នកណាចង់ក្លាយជាកងកម្លាំងប្រដាប់អាវុធលើកដៃមើល
Oh, nice job, huh? Yeah, job like a police woman, eh? Okay, law. Like a ego law, some can. Young, out of life, clone young. Bar net the day, man out of life, young. Young come, but how clone I did. Man trade each car, some to her gong of lamp, but I have a wood, mama paid. But paid the peak, man trade each car civil. Now, មានរូបបង្ហាញគឺមានកវ៉ាត់កឬមួយក៏តន័យហឺហាដោយលោកអាបាស្រុកទេដូចលោកគ្រូអីចឹងអ្នកគ្រូអីចឹងតន័យហឺហាចឹងបាទពាក់កវ៉ាត់កអីចឹងទៅអាវធំអីចឹងទៅដល់ទៅពេលមកចម្ពោះទៀតចម្ពោះទី3អានោះសមេះសមោះពេញមុខបាទអូជូតអីក៏អីហ៎បាទថាអាម៉េចអាជាងឡានជាងម៉ូតូមិនសមេះសមោះខ្មៅក្ហមអីអស់ពេញមុខពេញខោអាវនឹងគឺថាណែអាអញ្ចឹងគាត់សួរថាមើលឥឡូវអ្នកណាចូលចិត្តការងារណាបាទហើយដឹងថាអ្នកណាភាកច្រើនចូលចិត្តការងារអីអាចស្មានមើលបើឥឡូវអ្នកទាំងអស់គ្នា3ចំពងចូលចិត្តអាមួយណាអាសង្ហាណាអឺណែចូលចិត្តអីបាទភាកច្រើនអញ្ចឹងមែនសួរទៅគាត់ថាគាត់យកអាកដាលគេគឺអាមានអាវធំកវ៉ាត់កអាវអានោះដើរទៅលុយប្រជុំអីកាន់សភើកាន់កតាបអីចាបាទដល់តែពេលប្រហែលជា 90% បាទយកយកអ្នកអ្នកសង្ហាដល់ពេលលោកគ្រូគាត់បង្ហាញថាអាអ្នកសង្ហាសើអ្នកក្រទេអ្នកដែលមានគឺអាប្រឡាក់មុខសមេះសមោះនោះបាទអាប្រឡាក់មុខសមេះសមោះព្រោះអានោះឧទាហរណ៍ថាការ៉ាស់ឡានមួយថ្ងៃហ្នឹងឲ្យតែបានឡានមួយចូលតិចបាន20ដុល្លារ80000ទៅ100000ជួនកាល100ដុល្លារ400000ផងដូរដូរស្អីកង់ឡានមួយទៅកង់ឡានមួយប៉ុន្មាន100 100ជាងដូរបូមឡានមួយទៅ80ដុល្លារជាងមួយថ្ងៃដល់ពេលមន្ត្រីរាជការបាទប៉ុន្តែយើងធ្វើការងាររាល់ថ្ងៃមនុស្សវាខុសខុសគ្នាអ្នកខ្លះចង់ខ្លាយជាអ្នកមានអ្នកខ្លះចង់ជួយអភិវឌ្ឍសង្គមការងារមន្ត្រីរាជការ is not about money it is about helping this nation it's about helping the people បាទការងាររាជការគឺអ្នកដែលធ្វើការងារមន្ត្រីរាជការគឺជាអ្នកដែលមានឆន្ទៈខ្ពស់ក្នុងការជួយប្រជាពលរដ្ឋក្នុងការជួយអភិវឌ្ឍសង្គមជាតិអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាប្រឡងជាប់ហើយគិតទៅតាមនឹងចោះអ្នកណាចង់ខ្លាយជាអីក៏អីទៅទៅប៉ុន្តែធ្វើឲ្យបានល្អឲ្យបានត្រឹមត្រូវណាហើយការងារទាំងអស់សិតតែមានតម្លៃដូចគ្នាតិចថាខ្លួនឯងបានខ្លាយទៅជាអ្នកមានលុយច្រើនអ្នកមានទ្រព្យសម្បត្តិច្រើនស្អាប់កើតកតោមណាទៅជាចលះបើច្រឡងខាងអីអានោះវានៅនឹងតម្លៃវិញបាទវានៅនឹងតម្លៃរបស់យើងវិញគេថាម៉េចគេថាសម្រាមស្អុយក៏គ្រុកមែនក៏ប៉ុន្តែវាមានតម្លៃខ្ពស់ជាងអ្នកបោះសម្រាមចោលទៅពីអ្នកដែលបោះសម្រាមចោលផ្ដេសផ្ដាសតាមផ្លូវតាមទីសាធារណៈគាត់មិនមានតម្លៃថ្លៃដូចសម្រាមដែលស្អុយក៏គ្រប់នោះទេអញ្ចឹងហើយបានជាយើងត្រូវយល់អំពីតម្លៃរបស់មនុស្សជាជាងទ្រព្យសម្បត្តិទ្រព្យសម្បត្តិគឺជារបស់ដែលយើងអាចរកបានឲ្យតែយើងមានការខិតខំប្រឹងប្រែងក៏ប៉ុន្តែចំណេះវិជ្ជាអ្នកទាំងអស់គ្នាអាចរកបានអាស្រ័យដោយអ្នកទាំងអស់គ្នាផ្ដោតទៅឲ្យគេច្រើនប៉ុណ្ណាអ្នកទាំងអស់គ្នានឹងចេះច្រើនប៉ុណ្ណាអានឹងចំណេះវិជ្ជាចង់ចេះច្រើនតតែអ្នកទាំងអស់គ្នាបង្រៀនគេឲ្យច្រើនធ្វើឲ្យច្រើនប៉ុន្តែលុយចង់បានលុយតតែអ្នកទាំងអស់គ្នាចេញទៅដើររើសវាអញ្ចឹងគិតឲ្យហើយហើយអាយដាមបណ្ឌិតសភាចារហងជឿនអរ៉ុនសង្ឃឹមខ្លាំងណាស់នៅក្នុងស្រុកកងមាសហ្នឹងបើតាមគាត់ដាក់សោចនាកហ្នឹងសាលានេះ5អ្នកសាលានោះ10អ្នកសាលានេះប្រមាណអ្នកហ្នឹងគឺថាបើសិនជាបានដូចក្តីបំណងរបស់ឯកឧត្តមវិញអូ
្រួលជប់លៀងមកស្រុកហេខ្ញុំសន្និដ្ឋានឯដំមនុស្សល្អជាថ្នាក់ដឹកនាំមួយដល់គំរូហើយខ្ញុំមានការកោតសរសើរចំពោះឯដំហងជុនរ៉ុនហើយគាត់ជារដ្ឋមន្ត្រីក្រសួងអប់រំវាត្រូវម៉ាច់នឹងសាលាយើងទៀតអញ្ចឹងយើងមើលរៀនសូត្រតាមគំរូរបស់ឯដំរដ្ឋមន្ត្រីក៏ដូចជាថ្នាក់ដឹកនាំផ្សេងៗនៅស្រុកនៅឃុំលោកនាយកយើងនឹងគឺយើងរៀនសូត្រទៅតាមគំរូរបស់គាត់ទៅអឺមខ្ញុំមានសំណួរមួយសំណួរមួយអ្នកនរគ្នាមិនបាច់ចាំឆ្លើយឥឡូវទេឆ្លើយថ្ងៃណាក៏បានហើយអ្នកណាឆ្លើយក៏បានថាតើក្នុងមួយជីវិតរបស់យើងយើងចង់បន្សល់ទុកអ្វីខ្លះដែលជាគុណតម្លៃល្អសម្រាប់ឲ្យមនុស្សជំនាន់ក្រោយឆ្លើយខ្លួនឯងហើយខំប្រឹងដើររកចម្លើយដល់ខ្លួនឯងបាទហើយខ្ញុំក៏សូមចែករំលែកបទពិសោធន៍ខ្លះៗដែរពាក់ព័ន្ធទៅនឹងការសិក្សាការរៀនសូត្រខ្ញុំជាមនុស្សដែលចូលចិត្តការចែករំលែកនៅចំណេះដឹងបាទការចែករំលែកនៅចំណេះដឹងដូច្នេះហើយអ្វីដែលខ្ញុំនឹងនិយាយទៅបើសិនជាបងប្អូនទាំងអស់គ្នាស្ដាប់បានបាទកម្រិតណាក៏យកទៅគិតពិចារណាកម្រិតនោះទៅតែខ្ញុំសូមផ្ដាំថាការស្ដាប់មនុស្សនិយាយវាគឺជាវិធីសាស្ត្រនៃការរៀនសូត្រមួយក៏ប៉ុន្តែអ្នកនិយាយដែលពូកែអាស្រ័យទៅលើអ្នកស្ដាប់ដែលល្អបើសិនជាយើងជាអ្នកស្ដាប់គ្មានវិន័យអ្នកនិយាយក៏ល្អមិនកើតដែរប្រៀបបីដូចជាអ្នកចម្រៀងម្នាក់ដែលយើងថាច្រៀងពីរោះអញ្ចឹងក្នុងទឹកចិត្តអារម្មណ៍របស់អ្នកដែលមិនចូលចិត្តទោះបីជាពិរោះយ៉ាងណាក៏គាត់ស្ដាប់មិនចូលដែរឥឡូវមើលអ្នកណាខ្លះចូលចិត្តស្ដាប់ចម្រៀងសម័យបច្ចុប្បន្នលើកដៃមើលអូហើយចុះអ្នកណាខ្លះចូលចិត្តស្ដាប់ចម្រៀងពីសង្គមដើមអូច្រើនចុះឥឡូវបើចូលចិត្តចឹងខ្ញុំសួរចុះចូលចិត្តបាត់អីជាងគេអូផ្កាទីក្នុងចិត្តអញ្ចឹងអ្នកដែលចូលចិត្តស្ដាប់បទឥឡូវចូលចិត្តបទអីជាងគេណាបទអីអាហែកបេះដូងហ៎ឯងក៏ខ្វេះបេះដូងឯងក៏ឈឺចាប់ក្នុងអោរ៉ាបេះដូងប្រែពណ៌បាទចូលចិត្តស្ដាប់អីក៏ចូលចិត្តទៅដោយសារតែជាចំណង់ចំណូលចិត្តហើយគ្មានអ្នកណាខុសគ្មានអ្នកណាត្រូវទេក៏ប៉ុន្តែអ្វីដែលខ្ញុំចង់រំលឹកអ្នកទាំងអស់គ្នាគឺថាពេលវេលាមានតម្លៃនៅពេលដែលអ្នកទាំងអស់គ្នាស្ដាប់ចម្រៀង3នាទីសំណួរសួរថាតើអ្នកទាំងអស់គ្នាអាចរៀនសូត្រអ្វីខ្លះពីចម្រៀងនោះបើសិនជាអ្នកទាំងអស់គ្នាស្ដាប់ដោយគ្មានការរៀនសូត្រពីចម្រៀងនោះទេអ្នកទាំងអស់គ្នាដុតបំផ្លាញ3នាទីនេះចោលអត់ប្រយោជន៍សិល្បៈធ្វើឲ្យមនុស្សឆ្នៃប្រឌិតខ្លាំងណាស់អញ្ចឹងហើយបានជានៅបរទេសសាលាទាំងអស់គឺសុទ្ធតែមានសាលតន្ត្រីបន្ទប់រៀនសិល្បៈមនុស្សដែលស្រឡាញ់សិល្បៈច្រើនតែជាមនុស្សចូលចិត្តឆ្នៃប្រឌិតមានការឆ្នៃប្រឌិតខ្ពស់បាទហើយឆ្នៃប្រឌិតយើងដឹងស្រាប់ហើយណាឥឡូវឧទាហរណ៍ខ្ញុំនិយាយចេះមួយចាស់អ្នកទាំងអស់គ្នាទៅផ្សារទិញរបស់របរអីមួយមានដែលធ្លាប់ពិចារណាឲ្យបានដល់ចំណុចនេះទេថាក្រោយពីយើងប្រើរបស់នឹងអស់ទៅតើនៅមានស្អីជាសំណល់ដែលយើងអាចប្រើប្រាស់ជាប្រយោជន៍បន្តទៀតបាទយើងមានដែរគិតដល់នឹងហ៎ដាក់មិនដែរទេតែខ្ញុំមានកូន3នាក់អាយុធំជាងគេអាយុ6ឆ្នាំបាទ5ឆ្នាំ2ឆ្នាំ3ឆ្នាំកែវបោកខ្ទេចអស់បាទបោកខ្ទេចអស់កែវថ្មអាកែវបាទកែវអំបែងដល់ទៅពេលអញ្ចឹងកូនបងគេនោះគេថ្ងៃមុនគេបដៅខ្ញុំគេថាណែគាត់ហៅខ្ញុំ Daddy គាត់ថា Daddy ឯងទិញរបស់អីត្រូវគិតថាតើអានឹងយកប្រើបានជាស្អីបន្តទៅទៀតអ
គាត់ប្រាប់អញ្ចឹងដល់ពេលគាត់នាំខ្ញុំទៅផ្សារគាត់ទិញអានំអូរីអូនំអូរីអូកាលមុនគេដាក់នៅក្នុងថង់អញ្ចឹងទេដល់ពេលក្រោយមកគេមិនមានដាក់កែវអញ្ចឹងអាកែវជ័រកំប៉ុងដូចកកឈូសនោះអញ្ចឹងគាត់ប្រាប់ខ្ញុំគាត់ថានេះអានេះទិញទៅអត់ប្រយោជន៍ទេតែបើអាកែវនេះប្រប៉ៃញ៉ាំអាហ្នឹងគាត់ឈ្មោះប្រប៉ៃគាត់ហៅខ្លួនគាត់ប្រប៉ៃប្រប៉ៃញ៉ាំនំអស់ប្រប៉ៃបានអាហ្នឹងជឿជាកែវផឹកទឹកហ្នឹងជាការគិតបាទសាមញ្ញសាមញ្ញទេសាមញ្ញសាមញ្ញនៅបន្ទប់ធ្វើការខ្ញុំខ្ញុំយកតាប្រអប់ស្បែកជើងយកឆ្នៃធ្វើជាសុំរូបថតប្រអប់ស្បែកជើងប៉ុណ្ណេះប្រអប់ស្បែកជើងវាមានកម្របមួយហើយនឹងមានអាប្រអប់មួយអញ្ចឹងខ្ញុំបានសុំរូបថតពីរហើយអត់ចាំបាច់ខួងចាំងទេយកមកគ្រាន់តែយកទៅពួកអីកងៅបិទជាប់ចាំងហើយយកទៅធ្វើយករូបថតមកបិទក្លាយទៅជាសុំរូបថតមួយហើយយើងមើលយើងមើលចំណាំចាស់ចាស់ពីដើមគាត់ភ្ជួររូបថតគាត់ច្រើនតែភ្ជួរនៅជាងហើយគាត់ដាក់ឲ្យត្រេតមកចាយើងឃើញនៅផ្ទះយើងអញ្ចឹងណាតែបើសិនជាសម័យឥឡូវរូបថតគេដាក់ឲ្យទៀបបន្តិចហើយគេដាក់ឲ្យស្មើជាប់ជាងចាអាហ្នឹងយើងឃើញចំណាំយើងចំណាំមើលអញ្ចឹងជាការវិវត្តនៃគំនិតអញ្ចឹងបានខ្ញុំនិយាយនៅសាលានោះមិញថាគំនិតខុសគ្នាតែបន្តិចប៉ុន្តែជីវភាពប្រែប្រួលខ្លាំងបងប្អូនទៅសង្កេតមើលផ្ទះពីរដែលមានគ្រួសារផ្ទះមួយនឹងអង្គុយតែវែកសក់ញិចចៃហើយនឹងផ្ទះមួយទៀតអត់ដែលឃើញគាត់ត្នេទេដាំផ្កាដាំស្មៅដាំស្លឹកក្រៃយកគោចូលក្រោលបាទច្រូតស្មៅឲ្យគោដាក់ជៀលនេះនោះបើសិនជាអរិយាប័ត្រគ្រួសារទាំងពីរនឹងយើងគិតថាតើមួយណាឆ្លាតវៃជាងគំនិតខុសតែបន្តិចជីវភាពខុសច្រើនអ្នកដែលគេមានគំនិតគឺគេកេងប្រវាញ់ចំណេញពីលើពេលវេលាបានច្រើនណាស់ហើយផ្ទះគេកាន់តែធំទៅធំទៅដល់តែពេលឯងក្រោកឡើងមិនដឹងធ្វើស្អីផឹកតាស្រាលេងតាបៀញេញតាចៃនឹងយល់ងឹងចុះឡើងចុះឡើងនឹងពេលវេលាថ្លៃណាពេលវេលាថ្លៃនេះឆ្នាំ2018ខ្វះតែប្រមាណខែទៀតផុតទេណាហើយអ្នកទាំងអស់គ្នារក2018មកវិញលែងបានក្នុងមួយជីវិតនឹងរកលែងកុំថាក្នុងមួយជីវិតក្នុងមួយវដ្តសង្សារនៃភពចក្រវាល Solar System ប្រព័ន្ធព្រះអាទិត្យហ្នឹងគឺរកបាន2018ហ្នឹងទៅហើយណាហើយថ្ងៃហ្នឹងអ្នកទាំងអស់គ្នាអាយុ16ឆ្នាំ17ឆ្នាំណាតែថាអីចាស់ហើយសក់មកក្មេងវិញមកអាយុ17 16ឆ្នាំអីមិនអាចទេណាពេលវេលាអញ្ចឹងសូមអ្នកទាំងអស់គ្នាឲ្យរឹងមាំខ្លួនឯងឡើងបន់ស្រន់ឲ្យខ្លួនឯងរឹងមាំទុនភ្លុនដូចអប្សរាក៏ប៉ុន្តែកុំទុនជ្រាយរឹងមាំក៏ប៉ុន្តែកុំរឹងត្អឹងឲ្យចេះបត់បែនណាច្បាប់គេថាអញ្ចឹងហើយក៏ប៉ុន្តែបើយើងទៅរឹងត្អឹងទៅតាមច្បាប់ពេកក៏វាអត់កើតតែយើងត្រូវឆ្នៃប្រឌិតខ្លាំងអញ្ចឹងហើយបានជាគោលនយោបាយកំណែតម្រង់រដ្ឋាភិបាលរបស់ក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនគេឲ្យមានមុខងារ2ទី1មុខងារជាកតាបកិច្ចមានន័យថាច្បាប់គេឲ្យធ្វើអីធ្វើហ្នឹងទី2គឺមុខងារជាជំរើសច្បាប់គេថាអញ្ចឹងហើយប៉ុន្តែអ្នកឯងអាចឆ្នៃប្រឌិតយ៉ាងម៉េចកុំឲ្យលៀងចេញពីច្បាប់ប៉ុន្តែឆ្នៃប្រឌិតជាយុទ្ធសាស្ត្រថ្មីដែលអ្នកដតីអត់ដែលមានបើសិនជាប្អូនណាចង់ខ្លាយទៅជាអ្នករកស៊ីមើលអ្នកណាចង់ខ្លាយទៅជាអ្នករកស៊ីអ្នកជំនួញលើកដៃមើលមានទេអូមានមួយចង់រកស៊ីខាងអីនោះលក់ដូរមានលក់ដូរនឹងចង់និយាយថាមានតែសម័យឃើញថាចង់មានក្រុមហ៊ុនមួយអីចឹងដែរអូចង់ដែរណាជួយតឲ្យបានជោគជ័យណាបាទបើសិនជាចង់រកស៊ីបើសិនជាចង់រកស៊ីអ្នកទាំងអស់គ្នាត្រូវហ៊ានប្រថុយបាទហ៊ានប្រថុយណាប៉ុន្តែសុំកុំប្រមាទបាទពុទ្ធលោកបានផ្ដាំហើយពុទ្ធវត្តចុងក្រោយមុនព្រះអង្គចូលបរិនិព្វានថាកុំប្រមាទ
សាវកទាំងឡាយហើយកុំប្រមាថកុំមើលស្រាលការងារតូចក៏ដោយធំក៏ដោយខំប្រឹងព្យាយាមហើយឲ្យចេះបត់បែនក៏ប៉ុន្តែចង់ឲ្យជោគជ័យកុំបោះបង់គោដៅចោលយើងទៅអានសភៅបើចង់រស់ស៊ីទៅអានសភៅស្ដីពីអ្នកជោគជ័យយើងទិញសភៅមួយក្បាលមកអានណា Jack Ma ក៏ដោយ Zuckerberg ក៏ដោយ Bill Gates ក៏ដោយ Buffett ក៏ដោយណាអ្នកណាក៏ដោយអានសភៅគាត់ថាតើហេតុអីបានជាគាត់ជោគជ័យខ្លាំងម្ល៉េះហើយក៏អានអំពីប្រវត្តិនៃភាពបរាជ័យរបស់គេដែរណាកុំចេះតែអានជោគជ័យជោគជ័យអាបរាជ័យអត់ដឹងណាអានទាំងអស់បាទអានទាំងអស់បាទយើងដឹងហ៎ប្រធានក្រុមហ៊ុន Facebook រងថ្ងៃកាលឆ្នាំមកដឹងហ៎ Mr. Mark Zuckerberg បាទគាត់ឆ្នាំកាលឆ្នាំ1984ឥឡូវគាត់ក្លាយជាមហាសេដ្ឋីតាមខ្ញុំចាំអត់ច្បាស់បាទជាទី15ដឹង14 16អីហ្នឹងមានលុយប្រមាណជាចន្លោះពី50លានទៅ30លានដុល្លារចន្លោះហ្នឹងហើយយើងរាល់ថ្ងៃប្រើ Facebook ចុចមួយហ្នឹងគឺឲ្យលុយទៅគាត់ហ៎គេបកកែអញ្ចឹងកម្រិតអឺរ៉ូស៊ីសម័យឥឡូវនេះគឺខុសពីចាស់ចាស់ជំនាន់មុនណាអញ្ចឹងខំប្រឹងគិតតែមែនតើ Technology អាចជួយយើងច្រើនណាណាអាចជួយយើងច្រើនណាបាទឥឡូវខ្ញុំនិយាយអំពីបទពិសោធន៍នៃភាពបរាជ័យមានរឿងមួយអញ្ចេះមើលមានលោកគ្រូអ្នកគ្រូឬមួយក៏បងប្អូនណាចង់សម្រោគតំនឹងប៉ិនរៀងនេះដូចគ្មានសម្រោគកើតទេបាទសម្រោគទៅអេតជាគ្នាមានតែចង់តម្លើងប៉ុន្តែមានរឿងមួយផ្ដល់ជាបទពិសោធន៍រឿងមួយហ្នឹងគឺមាននារីម្នាក់គាត់ចង់សម្រោគតំនឹងគាត់ធាត់ហើយគាត់ទៅហាងមួយហើយគាត់សួរម្ចាស់ហាងថាមានសិភៅស្ដីអំពីការសម្រោគតម្ងន់នេះអត់ម្ចាស់ហាងថាអត់មានផងមានតែសិភៅដែលស្ដីអំពីការតម្លើងតម្ងន់ហើយអ្នកឯងទិញឯអត់ឯនោះគេថាហេខ្ញុំមកទិញអាសិភៅសម្រោគតម្ងន់មកទិញអាតម្លើងតម្ងន់មកទៅ Weaver បាទអ្នកលក់ក៏គាត់ប្រាប់ទៅវិញគាត់ថាអ្នកឯងមិនទាន់ឆ្លាតទិញអាសភៅតម្លើងតម្ងន់ហ្នឹងទៅហើយដល់ពេលដែលអ្នកឯងអានវាកុំតែធ្វើតាមវាទៅធ្វើប្រជ្រះមកវិញមកវាស្រកហើយបាទក្បួននៃការរកស៊ីហើយនឹងការគិតខ្ញុំមិនចេះទេរកស៊ីបាទចេះតែនិយាយឲ្យគេស្ដាប់ចា៎មានមួយទៀតរឿងមួយទៀតពាក់ព័ន្ធទៅនឹងបណ្ឌិតបាទមានអ្នកណាបានមើលរឿងចិនរឿងស្អីទៅនេះរឿងស្អីមិនមែនរឿងសាមកុកទេរឿងអីចក្រភពឈីងចឹងតែមានបណ្ឌិតមួយគាត់រៀនបានប៉ាកែគេទទួលស្គាល់ថាគាត់ប៉ាកែមានចំណេះដឹងជ្រៅជ្រះហើយស្ដេចដឹងថាគាត់មានចំណេះដឹងហៅឲ្យគាត់ទៅបម្រើរាជការដើម្បីឲ្យជួយរាជការជួយប្រជាពលរដ្ឋហើយបណ្ឌិតគាត់អាងថាគាត់ចេះគាត់អត់មកទេគាត់នៅផ្ទះខ្លួនឯងរស់ស៊ីខ្លួនឯងបាទអញ្ចឹងស្ដេចអញ្ជើញម្ដងហៅមកម្ដង2ដង3ដងបណ្ឌិតហ្នឹងក៏អត់មកដល់ពេលក៏អត់មកស្ដេចក៏ថាមនុស្សដែលមានចំណេះដឹងក៏ប៉ុន្តែมันបានជួយដល់ប្រជាពលរដ្ឋជួយអភិវឌ្ឍស្រុកកំណើតគួរតែប្រហាជីវិតចោលអញ្ចឹងហើយគាត់ក៏លើកទី3ទី4ហ្នឹងគឺឲ្យទាហានទៅយកបណ្ឌិតហ្នឹងបាទប្រហាជីវិតចោលកាត់កកចោលនេះខ្ញុំចង់និយាយអំពីមនុស្សដែលមានចំណេះដឹងក៏ប៉ុន្តែមិនចេះចែករំលែកយើងទុកធ្វើអីអញ្ចឹងត្រូវចេះចែករំលែកចំណេះដឹងដូចខ្ញុំបាននិយាយមែនចង់ឲ្យខ្លួនឯងចេះកាន់តែច្រើនខ្លួនឯងត្រូវតែចែកចំណេះហ្នឹងឲ្យកាន់តែច្រើនដែរមិនមែនចេះហើយនៅតែក្នុងខ្លួនក្នុងខួរក្បាលហ្នឹងហើយនឹកថាខ្លួនឯងហ្នឹងវាចេះដែរអត់ទេមនុស្សដែលចេះហើយមិនបានបង្ហាញវាគ្រាន់តែជាមនុស្សសាមញ្ញម្នាក់អត់មានអីប្លែកអត់មានអីប្លែកខ្ញុំនិយាយអំពីការទទួលខុសត្រូវរបស់គ្រូបង្រៀនហើយនិងសិស្សអ្នកនរអគ្នានិយាយអង់គ្លេសអីស្ដាប់បានដែរអូខំប្រឹងរៀនឡើងណាខំប្រឹងរៀនឡើងខ្ញុំនិយាយអំពីការទទួលខុសត្រូវរបស់គ្រូមុនគ្រូ
គឺជាអ្នកដឹកនាំម្នាក់នៅក្នុងថ្នាក់សម្រាប់មនុស្សឲ្យ40នាក់50នាក់ឬ100នាក់សម្រាប់គ្រូដែលបង្រៀនច្រើនថ្នាក់តួនាទីរបស់គ្រូគឺបង្ហាញអំពីភាពជាអ្នកដឹកនាំក្នុងការរៀបចំផែនការគឺការរៀបចំមេរៀនដើម្បីបង្រៀនហើយគ្រូបំណងប្រាថ្នាតែមួយគត់របស់គាត់គឺចង់ឲ្យសិស្សមានចំណេះដឹងពីអ្វីដែលគាត់បានបង្រៀនអញ្ចឹងហើយបានជាអ្នកខ្លះប្រហែលជាមានភាពរអ៊ូរទាំថាពេលខ្លះគ្រូដូចធ្វើបាបដល់ហើយមានទេមានអារម្មណ៍អញ្ចឹងហ៎បាទដាក់លំហាត់និយាយពីដាក់នោះដល់ homework ដាក់ធ្វើមិនទាន់រួចមួយមកដាក់មួយទៀតប៉ុន្តែនឹងហើយគឺជាសេចក្តីប៉ងប្រាថ្នារបស់គ្រូបង្រៀនដែលចង់ឲ្យកូនសិស្សរបស់គាត់ចេះធ្វើបាបខ្លះអីខ្លះទៅប៉ុន្តែដល់ទៅពេលសិស្សវិញពេលខ្លះយើងអត់ចូលចិត្តមុខវិជ្ជាដែលយើងរៀនដោយសារតែពេលខ្លះយើងគិតថាវាអត់ពាក់ព័ន្ធជាមួយនឹងការរស់នៅពេលខ្លះសឹងតែមិនចូលចិត្តគ្រូបង្រៀនណាម្នាក់ផងក៏ប៉ុន្តែវាជាតួនាទីភារកិច្ចរបស់យើងដូច្នេះគ្មានអីក្រៅតែពីការខិតខំប្រឹងប្រែងរៀនហើយជាមើលអ្នកណាចង់ក្លាយជាគ្រូបង្រៀនខ្លះមើលលើកដៃមើលពីណាចង់ក្លាយជាគ្រូបង្រៀនពីណាខ្ញុំឈរនៅទីនេះគឺចង់ប្រាប់អ្នកទាំងអស់គ្នាថាខ្ញុំក៏ជាអតីតគ្រូបង្រៀនដែរខ្ញុំរៀននៅសាលាគរុកសោភូមិភាគ2ឆ្នាំចប់ឆ្នាំ2002ហើយបង្រៀនរហូតដល់ឆ្នាំ2008ហើយក៏បានផ្លាស់ចូលសាលាខេត្តកំពង់ចាមផ្ទៃក្របខណ្ឌចូលទៅក្រសួងមហាផ្ទៃហើយក៏បានចាប់ការងារនៅក្នុងរដ្ឋបាលសាធារណៈអាជ្ញាធរដែនដីតាំងពីនោះរហូតមកដល់នេះក៏ប៉ុន្តែក្តីប្រាថ្នារបស់ខ្ញុំគឺ I want to become a professor not a leader ឥឡូវខ្ញុំបានដើរឆ្ងាយចេញពីការសម័យសម័យរបស់ខ្ញុំហើយក៏ប៉ុន្តែសម្រាប់ការងារបច្ចុប្បន្នខ្ញុំនៅតែចូលចិត្តការងារជាអ្នកផ្ទេរចំណេះដឹងចឹងផ្ទេរខ្ញុំចេះបានប៉ុណ្ណាខ្ញុំផ្ទេរប៉ុណ្ណឹងគឺខ្ញុំឲ្យទាំងអស់មានតិចឲ្យតិចមានច្រើនឲ្យច្រើនព្រោះទុកមិនដឹងទុកធ្វើអីទុកទៅវាអត់ប្រយោជន៍ក្រែងលោថ្ងៃណាមួយទៅវាសយវាហេងអីយ៉ាងម៉េចបាទដោយប្រការណាមួយស្ដាយអ្វីដែលយើងខិតខំប្រឹងប្រែងកន្លងមកហើយចុងក្រោយគឺខ្ញុំចង់មួយម៉ាត់ទេប្រហែលជាមួយនាទីពីរនាទីទេអ្នកទាំងអស់គ្នាគឺជាយុវជនតំពាំងស្នងរស្មីមានអ្នកណាចង់ធ្វើជាអ្នកនយោបាយទេអូអ្នកនយោបាយណេះច្បាប់នយោបាយអូខេនោះអ្នកនយោបាយបាទហើយមានបានស្រាវជ្រាវនៅថាស្អីទៅជានយោបាយអ่าបើខ្លួនយល់ថាខ្លួនឯងជានយោបាយជាការបោកប្រឆោតហេតុអីបើខ្លួនឯងចង់ខ្លាចជាអ្នកនយោបាយខ្លួនឯងចង់បោកប្រឆោតគេដែរនយោបាយគឺជាសិល្បៈនៃការដឹកនាំរដ្ឋនៃការដឹកនាំគ្រួសារហើយនឹងដឹកនាំបុគ្គលឲ្យឈានទៅរកភាពជោគជ័យប្រកបទៅដោយភាពយុត្តិធម៌ប្រជាធិបតេយ្យសេរីនយោបាយបោកបញ្ឆោតគឺជានយោបាយរបស់បុគ្គលតែម្នាក់ពីរនាក់តែប៉ុណ្ណោះបើសិនជានយោបាយបោកបញ្ឆោតអ្នកនោះមិនស័ក្តិសមជាអ្នកដឹកនាំប្រទេសជាតិឡើយគាត់គឺជាអ្នកបំផ្លាញប្រទេសជាតិវិញបើសិនជាគាត់ខ្លាយជាអ្នកដឹកនាំប្រទេសអញ្ចឹងនយោបាយមានន័យច្រើនវាអាចថាជាទំនាក់ទំនងរវាងមនុស្សចំនួនចាស់ហើយនិងមនុស្សចំនួនថ្មីបច្ចុប្បន្នវាអាចជាការតំណាក់តំណងរវាងរដ្ឋាភិបាលជាមួយនឹងប្រជាពលរដ្ឋឬរវាងប្រជាពលរដ្ឋហើយនឹងប្រជាពលរដ្ឋដូច្នេះនយោបាយមានន័យច្រើនប៉ុន្តែខ្ញុំសូមសនំពរថាសូមអ្នកទាំងអស់គ្នាកុំតន់អាបាទប្រឡូកក្នុងនយោបាយប៉ុន្តែអ្នកទាំងអស់គ្នាត្រូវអនុវត្តតាមគោលនយោបាយសិនរហូតតលតអ្នកទាំងអស់គ្នាយល់ដឹងជ្រៅជ្រះអំពីនយោបាយហើយអ្នកទាំងអស់គ្នាអាចធ្វើការប្រឡូកប្រកួតប្រជែងបានអ្នកណាទៅដឹងទាំងអស់គ្នានឹង20 30ឆ្នាំក្រោយស្រាប់ឯនេះគេប្រធានគណៈបកប្រឆាំងមួយទៅឯនោះគេប្រធានគណៈបករដ្ឋាភិបាលទៅឯនោះគេគណៈបកអេបាទដូ
đôi chai chai còn dễ á và tha ngày ngày nay dương chỉ mật bàn tay dương mật đăng tha pram chnam cào chuột kia mà đòn tiệt dương chỉ mật ở rừng mồi có chia sạt trời thế và nhóm kết tha dương cầm rọp kia chỉ mật chia sạt trời kia là na chia sạt trời đi nè ai hay polpot đây đại phóng tăng sầm lấp ở bụng mặt đại dương kha hà lớn nâng phum chỉ mồi kia ai đâu nơi chỉ mồi kia bán hào sẽ cam tới dương bạc cuột bạc chê như thế này đại sao thì dương sẽ lãnh bạc tế chết dương dương bạc chăng như thế này đại sao thì dương sẽ lãnh bạc tế chết dương đối chứ nét à vậy đại dương từ kích cứ nì răn tạ đạp hiếp này cô đã áp hiệp vọt bạc tế chết chia tì bình chóp khi ông chung bơ ai nhạc tăng ọc như thế prăng prai như riêng sốt bạc thay em tiết khi nông rì dạp bìl chết bay thằng ngày mà chết bay thằng ngày prăng prai nhà mẹn tên mà bánh đây chứ bờ sân chì nẹp lắm kê mình nay nom ao dương prăng đấy môn bờ lóng kê ao dương prăng ấy kê ao dương ta làm hai khu khắp ba ấy từ bảy lập chơi ấy nên khỏi te hay chẳng anh á bên đây mình từ say bị sa đấy này đã kịch trận bị chặt đa tới lập chơi bảy ở linh mà ca dây không nằm trong ngõ à trai nó bị bảy ở linh mà nè hay nè na đây sợ tất các bạn mà vót pi vót đấy sợ nhà hai tư mà sân chỉ miên chụp nưa mà tại sao ấy từ nè bờ sân chia miền bang bồn Muslim hết rồi đấy mà bờ miền cô tam chấm nưa là bang Muslim từ phương mạch bên đây à đại sầm khăn chính kế cứ prang luôn ai nương ai nè mà prang prai để cho nên khi ông xong chun po ai bồn từ ác nia khát khao prang prai nằm bay bờ long ở bàn chuột nơi ngày tì mà thấy hai nương ngày tì mà thấy muối sập đá cày ní ở bàn chuột chế đang ác nia xong chung phó đã lúc ạ ba sốc ạ ba rong sốc có đôi chìa lực rưu này rưu tăng ác xã cả đây ôn phó ôn đã chụp tay tay xe sốc xe dùm ràn hay xong tầm nẹ tầm nông nế tam Facebook xò xò dô cò nẹ tăng ác nế tích thiết từ Phnom Penh khá từ Phong Tram khá này bày cái nế tích thiết nế ngày nế nẹ tăng ác nế cho xò xò dô cò miên xả ma chức mà rồi nẹ chiến nơi bê đại nét ọc nê cho xô xô yô có nơi tu tàng bà tê nét tàng ọc nê miên krom krua xa căn đại thống miên bong bà ôn chiêng đọc mờn nè từ Phnom Penh tới khách nà cả đói ai tại khơi logo xô xô yô có cứ chia krom krua xa rồi bao dương nét ọc nê ai tư tùm nét tùm nông nơi tì nông bà nế nhưng chẳng còn khá là ai tại khơi xa xa nha nâng cả lây nà kị đạ nâng rưu môi cờ nét nà bẹ nâng cứ sát tái bong bà ôn dương nế nhưng tùm nét tùm nông nê tạm dạy đọc hôn bản ý và bà thiên xạp hiệp xạp bọn tu tàng bà tích xong làm nó cun bọn bọn tặng ổn đại bàn xa mạ chất châu rùm chùn bọn đoàn tiết sẽ đầy sốc sẽ gây dùm ràng mà xong ổn cun.